ងាប់អោឡើងពេញកំមុំហ្នឹងណា ដឹងមកចុកតែអីគេដែរទេអញ អីយ៉ាង មកបបេបបាក់ចឹងមកធ្វើអីអាឡានមិនបានស្មើម៉ូតូគេមួយផងហ្នឹងឯងកូនគេអង្គគ្នាដល់ហើយគេវវឡានគេទៅ14 10ម៉ឺនកូនអញឡានមិនបានស្មើនឹងអាតេកោគេផង យាយ កុំមកអោបអញបាឡាឲ្យអញអស់ហើយហេហេអត់មានរឿងស៊ីមន់អញទេ បំរុងមកប្រហែលប្រហោចកុំមកអូយចៅកន្លោះជីដូនចៅអឺអឺអើយ អេបានហើយ កូនពួន5នាក់គឺបានណាមួយមកឲ្យទឹកភ្នែក ហើយយាយអើយយាយមកហើយហើយ ចុះទៅហើយ តែងខ្លួនយូរយូរមើលកំមុំហើយ អូយេមន់អាណាគេនឹងវើយអាចគប់ដាច់កឥឡូវហ៎អឺ អេយាយរៀបចំទៅវត្តទៅវាផងហើយមកប្រមាថជីវិតសត្វចឹងឲ្យបានអូនដែរ អើកុំមកទៅវត្តហ្នឹងកុំអីហេស្ងោជ្រក់ឯងហើយប្រាប់ឯង រាប់ហើយចឹងបានបនបានទៀនដែរ អេ អូយអូយចៅអញមកអូយចៅអញមកមកចៅមកមកអូយចៅមកយាយយាយចៅមកអូយកូនមកហើយអូយចៅអញយាយយាយយាយចៅមកអឺមកចៅមកចៅមកអឺ ម៉ែជិះសួរ អេយាយយាយចៅងាប់អោឡើងពេញកំមុំហ្នឹងណា ដឹងមកចុកតែអីគេដែរទេអញ អីយ៉ាង មកបបេបបាក់ចឹងមកធ្វើអី អេថៃយាយខែជុំខែប៉ុនខែទៀនកូនមកលេងស្រុកឲ្យធ្វើអត់សប្បាយចិត្តចឹង អើមកបបេបបាក់លហេមលហាមចឹងហ៎មកធ្វើអីមកមិនតែខ្មាស់គេទេបើអញឯងអញមិនមកទេ ខ្មាស់គេអាម៉េចកូនមានឡានមានអីខ្មាស់គេមិនអត់យល់ដល់ចឹងអត់យល់ណា អាឡានមិនបានស្មើម៉ូតូគេមួយផងហ្នឹងឯងកូនគេអង្គគ្នាដល់ហើយគេវវឡានគេទៅ14 10ម៉ឺនកូនអញឡានមិនបានស្មើនឹងអាតេកោគេផង អញឆ្ងល់យាយអត់មានចេះមើលកូនអាហ្នឹងតាមលទ្ធភាពកូនទៅវាបាំងភ្លៀងបាំងអីណា លទ្ធភាពចឹងឯងមិនស្មើអាតេកោគេផង ម៉ែខ្ញុំទិញតាមលទ្ធភាពខ្ញុំតើហើយឡានហ្នឹងខ្ញុំទិញខ្ញុំបានជពាក់គេឯណាម៉ែ អើយកុំនិយាយរឿងលទ្ធភាពមកមកខ្មាស់គេ អេយាយនេះស្អីគេវិញតើកូនកុំខ្វល់តែអូនឯងដឹងហើយដឹងចរិតម៉ែកូនឯងស្ដាប់ហើយតើកុំគិតច្រើនកូន បើដឹងចរិតអញចឹងឯងមិនក៏មិនខំប្រឹងរកឲ្យមានអើមិននៅលហេមលហាមរាប់ឆ្នាំហ្នឹងឯង អញឆ្ងល់ដែរវិញម៉ែទៅវត្តទៅបាន អញទៅទេទៅមកមកខ្មាស់គេទៅមើលនឹងវត្តឡានគេ3 4 10ម៉ឺន អញមកចុះមកទៅវត្តទៅបានអត់មានខ្មាស់គេអារឿងឡានកូនរឿងឡានអីទេ អញលេងចាំទៅវត្តទៅបាយអស់ហើយ អេយាយនេះមកកូនឯងទៅរៀបចំឲ្យបានរៀបអីយកទៅកូនកុំខ្វល់ឯកូនឯងតែប៉ុណ្្នឹងទេ យាយ កុំមកអោបអញបាឡាឲ្យអញអស់ហើយអត់ឃើញអញពាក់អាវពណ៌សទៅវត្តទេអី យូរយូរទៅចៅប៉ះអត់បាន កុំបាញ់មកប៉ះ មកឡើងចៅមកលេងផ្ទះកូនមកលេងផ្ទះធ្វើ លេងចង់ទៅធ្វើបន់ធ្វើអីអស់ហើយហេហេអត់មានរឿងស៊ីមន់អញទេបំរុងមកប្រហែលប្រហោចកុំមក មួនមកកកោកឯង មន់អញទុកលក់ ចុះឲ្យកូនហូបមួយទៅថៃ អត់មានមកបំផ្លាញទេបើបំផ្លាញទៅវិញហ៎អូក្មួយអញក្មួយណៃអើយក្មួយអូដាអូយចៅកន្លោះជីដូនចៅអឺអឺអើយមកក្មួយមកចុះលេង ចៅឯងប៉ះមិនបានឲ្យចៅគេលើកពួររយចៅទៅនោះពួរផុតជើងអស់ដីទៀត អង្គុយពុក ហេតុតែកូននេះអំពេញចាច់គេឲ្យសោតគូ យាយមើលមិនឃើញចៅសហ្នឹង មនុស្សប្រុសប៉ុណ្ណឹងគេហៅឆហើយ បាទអូនេះកូនណាដុល្លារ ចាបង អូបងអូនទៅនេះចិត្តប៉ិនគ្នាដែរហើយហ្នឹង ប្រាប់ម៉ាក់ប៉ាយប់ហ្នឹងនៅគេងផ្ទះយាយគេងហ្នឹងបាយទឹកហ្នឹង អីទេអ៊ំព្រោះអីមកបានតែពីរបីយប់ដេកជាមួយយាយតាឯនោះដែរគាត់នឹកដែរ ដេកនៅនោះមកយប់មកនេះមកយប់មក អេថៃមកបខំក្មួយឲ្យមកដេក គេមានម៉ែអើគេមានផ្ទះមានអីដែរតើ អញណាក្មួយណាក្មួយ ចាំទៅលេងវិញទៅ ចាចូលមកឲ្យតលេងមកអាទិត្យត្មងឲ្យបាត់នឹក កូនឯងកុំទៅលេងកូនឯង អញដឹកអាណាអញតលេងអាហ្នឹង អីទេអ៊ំ ចា តែអញ្ចឹងយកអីជូនគាត់ទៅហើយប្រញាប់ទៅផ្ទះមួយទៀត ចាំទៅផ្ទះអ៊ំអ៊ំដើរផ្ទះអ៊ំឲ្យសង ចឹងចឹង ចាំទៅចាំ ចា យកមកបាទ អីគេហ្នឹងក្មួយអើយ ទឹកផ្លែឈើ Freshie អ៊ំ ផ្លែឈើអូអាហ្នឹងចាស់ចាស់ហ្នឹងគេឲ្យហូបអាហ្នឹងឃ្លានណាគាត់តែកូនគេមិនដែរគិតគូឥឡូវបានហូបហើយ ម៉ានអូជួយវិធានាបើមិន អ៊ំនេះខ្ញុំនឹកឃើញថាត្រូវមួយចាស់ចាស់ហ្នឹងអញ្ចឹងបាទមកគូឡានមកទុកជូនចាស់ចាស់នឹងចាញ់ពីហ្នឹងទៅទីដែរ អូយចា បានគាត់ទុកភាសាផងឬក៏ចង់ប្រគេនលោកធ្វើចង្ហាន់អីផងក៏ត្រូវអញ្ចឹង ហ្នឹងហើយយកប្រគេនលោកខ្លះទៅហូបខ្លាំង ម៉ែឪខ្ញុំឯងក៏ចូលចិត្តអាហ្នឹងដែរ ចា បាទព្រោះថាវាមានគ្រប់រសជាតិទៅ ចា បាទហើយសំខាន់ទឹកផ្លែឈើ Freshie បោះខ្មែរយើងទៀត បោះខ្មែរទៀត បោះខ្មែរយើងទៅ អូយគាត់តែលឺបោះខ្មែរចង់លេបទឹកកំប៉ុង អូអូស្រួលបួមើលយាយក៏ហួហេតុពេកមើលយាយ ចូលចិត្តខ្លាំង ជូនយាយជូន អីទៀតហើយហ្នឹង មកអូនអូនកូនជូនមកជូនយាយ កូន ក្មួយហើយក្មួយមានអ្នកជូនប្រេស៊ីមកកេះហើយជូនលុយ40000ទៀត បាទបាទ កូនមិនដូរទេកូន4 5នាក់គ្មានបានអាណាមួយ អត់បានណាមួយឈឺអស់4 5លានបានក្បាលកូនឲ្យលុយមកទៅបានណាអេនៅយំស្អីទៀតនៅមកក្មួយចាំឲ្យពោឲ្យអីក្មួយនេះ មកលើកដៃមកកូន លើកដៃអូនលើកដៃ កូន4 5នាក់គឺបានអាណាមួយមកឲ្យទឹកភ្នែកអញមិនចង់យកមកយកចេញពីចិត្ត ឲ្យពោក្មួយហើយនេះឥឡូវរៀបរាប់ឯនេះ ខែផងសិនទៅក្មួយជាកូនបងប្អូនរបស់ខ្ញុំនេះមិនមែនជាកូនបកើតផងបានជូនជាផ្លែឈើទឹកផ្លែឈើមកកេះព្រមទាំងលុយ40000 បានបានបានណាណយណយណយបានបានបើថានៅចាំពោនឹងទៀតគ្មានបានទេបើថាប្រញាប់ចំណាទៅសិនក្មួយអត់អីអត់អីបើចាំស្អែកក៏មិនទាន់បានឲ្យពោដែរទៅអរគុណណាអរគុណណា ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះបងប្អូនកុំភ្លេចជាមួយនឹងទឹកផ្លែឈើ Freshie ដែលជាផលិតផលខ្មែរយកទៅជូនពុកម៉ែយាយតានិងចាស់ចាស់នៅឯស្រុកកំណើតហើយក្នុងមួយកេះមួយកេះគឺថាមានចម្រុះតែម្ដងមានតែទឹកឃ្មុំទឹកតឡាចទឹកសណ្ដែកទឹកក្រូចទឹកប៉ោមទឹកទំពាំងបាយជូរទិញតែមួយកេះទទួលបានគ្រប់រសជាតិអញ្ចឹងបងប្អូនយើងកុំភ្លេចជួយគាំទ្រផលិតផលខ្មែរគឺទឹកផ្លែឈើ Freshie។